សួស្តីអ្នកនាងថ្ងៃនេះយើងមកធ្វើវីដេអូតាក់ទងពី DNS server ដែលពាក្យពេញមកវាគឺ domain name system server ឥឡូវដើម្បីធ្វើការ set up DNS server បានយើងធ្វើការ download បាញមួយយើង download បាញមកYAML install បាញ YouTube អូខេដល់សារខ្ញុំបាន install ហើយវា load មកអញ្ចឹងអ្នកនេះធ្វើការ install វាទៅខ្ញុំធ្វើការ clear មកយើងធ្វើការ tag only set up DNS យើងធ្វើការ nano slash etc slash name.config អូខេឥឡូវយើងចូលមកកាន់ហើយនេះជា default ពេលយើង set up អានេះខ្ញុំធ្វើការ comment វាយើងត្រូវការប្រើទៅយើង comment វាមកនឹងអាក្រុមនេះមួយទៀតហើយអាកន្លែងallow query នេះយើងដាក់វា any ហើយយើងcontrol x មក save មកឥឡូវខ្ញុំទៅការបើកម៉ាស៊ីន Mac របស់ខ្ញុំហើយយើងដាក់ IP DNS server របស់យើងមកនេះយើងចាំទេយើងអាចវាយមើលមកគឺ IP address នេះ IP address របស់ខ្ញុំគឺ 192.168.64.2 គឺយើងយក IP ហ្នឹងមកយកមកដាក់នៅម៉ាស៊ីន Mac របស់ខ្ញុំមកនេះយើងយកដាក់មកទៅយើងអូខេមកអូខេហើយទៅយើងធ្វើការបើក port វាមកគឺ CMD format portអូដោយសារតែខ្ញុំបានបើក port វាឲ្យម្ដងហើយអញ្ចឹងអ្នកគ្នាបើកចុចបើក port ដូចខ្ញុំហ្នឹងហើយយើងទៅការ system យើងដាក់ enable វាមកcontrol enable name ហើយមួយទៀតគឺយើង start វាមកstart ហើយយើង status វាមកនេះគឺវា running ហើយយើងមាន error ទេយើងចូលមកកាន់ nano config យើងវិញមកដល់ config យើងនេះនេះ config បើកនៅ forwarder ផងបោះចូល Google ដើម្បីឲ្យវាដំណើរការលឿនហើយអ្នកគ្នាធ្វើការបង្កើត zone ផងនេះ
សូនខ្ញុំបានបង្កើតមួយនេះគឺឈ្មោះ domain របស់ខ្ញុំគឺឈ្មោះ nana.com.kh ហ្នឹងពេលដែលយើងបានបង្កើតសូននេះហើយយើងsave វាមក config មកពេលយើងបានបង្កើតសូនហើយយើងត្រូវបង្កើតfile សូនរបស់វាយើងcheck មើលសិនទៅ check ថាមាន file អីខ្លះយើងលើមើលនេះ file ខ្ញុំបានបង្កើតនេះខ្ញុំបានទៅ save file សូននឹងហើយយើងអាចខាត់មើលបានមកនេះគឺខ្ញុំបានទៅ save ហើយអ្នកនេះគឺអាចទៅ save តាមខ្ញុំបានយើងដូរឈ្មោះ domain មកហើយនេះគឺ IP យើងហើយអ្នកនេះធ្វើការរៀបការហើយអស់ហើយខ្ញុំធ្វើការ restart វាមកអូខេយើង restart ហើយយើង tether ហើយយើងទៅតេស្តមើលញ៉ៃធំតិចNS lookup www.nana.com នេះគឺវាដើរឥឡូវយើងមក lookup mail server យើងម្ដងមកគឺ NS lookup mail.nana.com នេះគឺវាដើរដូចគ្នាអូខេវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេសូមអរគុណអ្នកនាង